ប្រិមិត្តជាទីមេត្រីមិនឈមមើលនឹងភ្នែកដោយដែលបានសន្យាថ្ងៃនេះក្រុមការងារលោកស្រីត្រីដាណាបានយកថវិកាទៅជូនគ្រួសារនៃសពទាំង11គ្រួសារហើយដោយក្នុងមួយគ្រួសារទទួលបានប្រាក់ចាថាតើទទួលបានប្រាក់ប៉ុន្មាននោះឥឡូវយើងតាមដានព័ត៌មានលម្អិតទាំងអស់គ្នាប្រិមិត្តជាច្រើនបានជ្រាបហើយថាកាលពីថ្ងៃទី13តុលា2022នៅលើបណ្ដាញសង្គម Facebook បានបង្ហោះសារតគ្នាដើម្បីចែករំលែកក្រោយពេលបានឃើញហេតុការណ៍ដ៏រន្ធត់មួយនៅកោះចម្រើនដែលមានក្មេងៗជាច្រើនអ្នកបានទទួលមរណភាពដោយសារលិចទូកចម្លងគ្រាន់តែបានឃើញបែបនេះក៏ធ្វើឲ្យមហាជនពិតជាមានការអាណិតដល់ក្មេងៗនិងក្រុមការងាររបស់ពួកគេជាខ្លាំងដែលបានជួបហេតុការណ៍ដ៏តក់ស្លុតបែបនេះបន្ទាប់ពីឃើញរឿងដ៏កំសត់មួយនេះលោកស្រីត្រីដាណាដែលពុកម៉ែបងប្អូនបានស្គាល់ទូទាំងប្រទេសក៏មិនបានឈមមើលនឹងភ្នែកដែរគឺលោកស្រីបានសម្រេចជូនថវិកាដល់ក្រុមគ្រួសារនៃសំក្នុងមួយគ្រួសារម្នាក់500ដុល្លារចំនួន11គ្រួសារជាស្ដែងនៅក្នុងគណនី Facebook របស់អ្នកស្រីត្រីដាណាបានបង្ហោះសារថានាងខ្ញុំជួយគ្រួសារសពក្មេងៗរួមគ្រួក្នុងមួយគ្រួសារ500ដុល្លារសរុប 5,500 ដុល្លារសម្រាប់11គ្រួសារដោយក្តីសង្វេគពន់ពេកនាងខ្ញុំពិតជាមិនអាចទប់អារម្មណ៍បានទេពេលនេះមានតែផ្ដល់កម្លាំងចិត្តប៉ុណ្ណោះនិងជួយគ្នាប៉ុណ្ណោះនាងខ្ញុំនឹងជួយក្មេងៗនៅភូមិកោះចម្រើនស្រុកលើកដែកខេត្តកណ្ដាលដើម្បីលើកទឹកចិត្តពួកគាត់លោកស្រីត្រីដាណាបានបន្ថែមទៀតថាក្រុមការងារបាននាំយកថវិកានាងខ្ញុំ 5,500 ដុល្លារទៅចូលរួមរំលែកទុកក្រុមគ្រួសារក្មេងៗហើយព្រឹកនេះពិតជាសង្វេគឪពុកម្ដាយបាត់បង់កូនបងប្អូនព្រាត់គ្នាក្មេងៗកំពុងពេញវ័យសិក្សាមិនគួរណាមានរឿងអកុសលបែបនេះកើតឡើងពេលនេះមានតែការលើកទឹកចិត្តនិងផ្ដល់ភាពកក់ក្ដៅចំពោះក្រុមគ្រួសាររូបភាពក៏ដូចជាទស្សនវិជ្ជានៃការស្លាប់បាត់បង់ជីវិតរបស់ក្មេងៗសិស្សសាលាបានធ្វើឲ្យបងប្អូនប្រជាពលរដ្ឋខ្មែរពិតជាពិបាកនឹងទទួលយកជាខ្លាំងមិននឹកស្មានថាក្មេងៗមកជួបរឿងអកុសលមួយនេះក្តីស្រឡាញ់អាណិតចំពោះក្មេងពេលនេះគឺមានតែពាក្យថាលេហើយលេជារៀងរហូតសូមឲ្យបងប្អូនទៅកាន់សុគតិភពសូមទៅកាន់ភពដែលល្អមានជីវិតមួយដ៏ប្រសើរសូមឲ្យជាតិក្រោយអាយុវែងកុំឲ្យដូចជាតិនេះទៀតចានលោកស្រីត្រីដាណាដូចដែលបានសន្យាពិតមែនលោកស្រីបានឲ្យក្រុមការងារយកថវិកាចំនួន 5,500 ដុល្លារទៅចូលរួមរំលែកទុកចំពោះក្រុមគ្រួសារនៃសពដែលបានបាត់បង់កូនកូនចំនួន11គ្រួសារដោយមួយគ្រួសារទទួលបានប្រាក់500ដុល្លាររឿងនេះពិតជាធ្វើឲ្យមហាជនទូទាំងប្រទេសក្តុកក្តួលរំជួលចិត្តមិននឹកស្មានថាមានហេតុការណ៍ដ៏រន្ធត់បែបនេះកើតឡើងនោះឡើយកូនគេកូនយើងក្មួយគេក្មួយយើងចៅគេចៅយើងអាយុប៉ុណ្ណេះពេញស្រឡាញ់ចង់ឃើញអនាគតរបស់គេល្អរុងរឿងប៉ុន្តែជាអកុសលពួកគេពិតជាអាយុខ្លីខ្លាំងណាស់ចាអរគុណបងប្អូនទាំងអស់គ្នាតេតងនឹងព័ត៌មាននេះដែរក៏សូមបញ្ចប់តែត្រឹមនេះសូមអរគុណសូមគោរពលា